សូមប្រាប់ទៅពួកអាឆ្កែដែលប្រើលើ Oppo បែកកញ្ចក់គាត់ថាសុំលុយម៉ាក់អើយហែងទិញ iPhone 5មួយទៅអើយកុំប្រើលើ Oppo ពេក Oppo សម័យណាអើយគេលេងលើ Oppo ទៅបាញ់ដល់ដូចអាចថាគេដាក់ម៉ូតអើយពួកឯងនេះទៅសុំលុយម៉ាក់អើយហែងទិញ iPhone 5មួយទៅទិញ7ប្រើក៏បានដែរយ៉ាងណាក៏វិញល្អជាង Oppo ដែរគេពួកអាប្រើ Oppo នេះហេសមត្ថភាពគេប្រើ iPhone នេះជីឡាប់លេងបាញ់ទៀតមិនសេរីពួកឯងប្រើ Oppo លេងកើបហើយពួកអាលេងកើបពួកឯងមាន skin កំភ្លើងលេង ខ្ញុំបាទភាពអ៊ីតូលេង Free Fire ដែរតែក៏ដោយមកចង្រៃនេះវាលេង iPhone វាដើរទៅគេលេង Oppo ខ្ញុំលេង Oppo ដែរបាទអ្នក team Oppo ជួយ comment អ្នកមួយផងបាទខ្ញុំថាមិនចង់ជីផៅក្តិតម៉ែវាទេតែវាចេញមកលេដល់ឲ្យរួចមកគុំមានសំផស្សហើយផាត់សោបាត់តាមដល់វាហើយចេញមកតាមពីផោងណែមកទៅផោងនឹងវិញផោងណែមកទៅផោងនឹងវិញរួយម៉ែចាយលុយម៉ែកុំមកសម្ដីលុយពេកអ្នកប្រើ Oppo ទាំងអស់មានលទ្ធភាពធ្វើការរកលុយខ្លួនឯងទិញទូរស័ព្ទ Oppo មិនដូចក្ដួយម៉ែយកលុយម៉ែមកទិញ iPhone ហើយផុសដូចគេគុំមានសភៅហើយផាត់ This is Mr. ហើយចេញមកមើលងាយគេមួយឲ្យដឹងប្រហែលអ្នកគុំអ្នកអាយ៉ាស់ក្រែងមិនមែនម្នាក់ពីរអ្នកដូចប្អូនគិតទេណាក៏ដូចមកចៅម្រាយ។